លោកអោនសុធាប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់បានថ្លែងថានៅក្នុងដើមសប្តាហ៍ទី4ខែកញ្ញាឆ្នាំ2019នេះមន្ត្រីបានអញ្ជើញបងប្អូនប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធដីធ្លីចូលរួមប្រជុំដើម្បីទទួលបានការយល់ដឹងពីការបិទប្រកាសផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យទិន្នន័យក្បាលដីមានលក្ខណៈជាប្រព័ន្ធជូនដល់បងប្អូនប្រជាពលរដ្ឋស្ថិតនៅក្នុងភូមិថ្មីភូមិស្វាយសនិងភូមិច្របឃុំស្វាយដងកែវភូមិធ្នូតាចាបឃុំស្នាមព្រះស្រុកបាកាននិងប្រកាសតំបន់ភូមិសារវ័ននិងភូមិបេងឃុំស្នាអន្សារស្រុករកខេត្តពោធិ៍សាត់បន្ទាប់ពីមន្ត្រីជំនាញធ្វើការវាស់វែងនិងប្រមូលទិន្នន័យរួចរាល់ដើម្បីមកពិនិត្យផ្ទៀងផ្ទាត់បញ្ជីឈ្មោះរូបរាងដីនិងធ្វើការតវ៉ាលោកបានដឹងថាកម្មវិធីបិទប្រកាសផ្សាយជាសាធារណៈក្នុងរយៈពេល15ថ្ងៃនៅឯកសារនៃការវិនិច្ឆ័យទិន្នន័យក្បាលដីទាំង4ភូមិនៃឃុំទាំង2ក្នុងស្រុកបាកាននេះប្រជាពលរដ្ឋជាម្ចាស់ដីមានចំនួន918គ្រួសារមានផ្ទៃដី1194ហិកតាស្មើនឹង2074ក្បាលដីក្នុងនោះដីលំនៅឋាន604ក្បាលដីនិងដីសម្រាប់កសិកម្ម1394ក្បាលដីម្ចាស់មិនមកបំពេញទិន្នន័យ121ក្បាលដីក្រៅពីនោះគឺដីទួលកប់ខ្មោចដីវត្តដីទួលអ្នកតានិងដីរួមភូមិលោកបានដឹងទៀតថាបន្ទាប់ពីការបិទផ្សាយនេះមន្ទីរក៏បានប្រកាសតំបន់ចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធពីភូមិទៀតគឺភូមិសារវ័ននិងភូមិបេងឃុំស្នាអន្សារស្រុកក្រកោមានផ្ទៃដី282ហិកតាជាការពិតណាស់ថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងនិងមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តជាសេនាធិការរួមសហការជាមួយនឹងអាជ្ញាធរដែនដីបានខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាម្ចាស់ទ្រព្យគ្រប់ក្រុមគ្រួសារទទួលបាននូវប័ណ្ណកម្មសិទ្ធិស្របច្បាប់ច្បាស់លាស់ត្រឹមត្រូវធានាដោយរដ្ឋគ្មានការភ័យខ្លាចពីការបាត់បង់ដីរបស់ខ្លួនពីពេលនេះតទៅថ្ងៃអនាគតដើម្បីឲ្យការបិទផ្សាយប្រកាសជាសាធារណៈក្នុងរយៈពេល15ថ្ងៃប្រព្រឹត្តទៅដោយរលូននិងមានតម្លាភាពនោះក្នុងនាមថ្នាក់ដឹកនាំមន្ទីរនិងតំណាងអាយ្យដំអភិបាលខេត្តសូមអំពាវនាវដល់ប្រជាពលរដ្ឋជាម្ចាស់ក្បាលដីទាំងអស់ចូលរួមមកពិនិត្យផ្ទៀងផ្ទាត់បញ្ជីឈ្មោះរូបរាងដីរបស់ខ្លួននៅលើផែនទីទាំងដីលំនៅឋាននិងទាំងដីកសិកម្មដោយភ្ជាប់មកនៅបង្កាន់ដៃលេខក្បាលដីអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារសម្បត្តិកំណើតកំបីខាននៃចំពោះមុខមន្ត្រីប្រចាំការនៅទីនោះព្រមទាំងជួយផ្សព្វផ្សាយបន្តដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើចំណាក់ស្រុកបានដឹងទាំងអស់គ្នាតាមរយៈទូរស័ព្ទជាដើមលោកសង្ឃឹមជឿជាក់ថាប្រជាពលរដ្ឋទាំងអស់ពិតជាចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការមកពិនិត្យផ្ទៀងផ្ទាត់ក្នុងពេលបិទផ្សាយនៅតាមភូមិនីមួយៗជាក់ជាមិនខានឡើយ។